ជំរាបសួរលោកគ្រូបណ្ឌិតខ្ញុំឈ្មោះថាមេកងខ្ញុំបាននិយាយពី schedule cron job អានេះអឺរៀងរាល់10នាទីម្ដងចាប់ពីម៉ោងទី9ដល់ម៉ោង18ម៉ោងសកលហើយអានេះរៀងរាល់15នាទីម្ដងចាប់ពីម៉ោង8ដល់ម៉ោង20អានេះម៉ោង0អូនាទីទី0ចាប់ពីម៉ោង9ដល់ម៉ោង17អានេះ30នាទីម្ដងចាប់ពីម៉ោង9ដល់ម៉ោង17ចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រអានេះអឺរៀងរាល់17វិអ17នាទីម្ដងចាប់ពីម៉ោង8ដល់ម៉ោង17ថ្ងៃច័ន្ទថ្ងៃសុក្រអឺម៉ោងនាទីទី30 5ម៉ោងម្ដងចាប់ពីម៉ោងទី1ដល់ម៉ោង23អញ្ចឹងមានន័យថាពេលបើវារាប់បើវារាប់លេខ1ហើយ5ម៉ោងទៀតបានវា5ម៉ោងទៀតហើយនាទីទី30បានវា run ហើយនឹង run ថ្ងៃច័ន្ទពុធសុក្រអានេះ20នាទីម្ដងចាប់ពីម៉ោង9ដល់ម៉ោង17ថ្ងៃច័ន្ទសុក្រអានេះនាទីទី45ម៉ោង5រៀងរាល់2ថ្ងៃ2ថ្ងៃ2ថ្ងៃម្ដងអានេះនាទីទី30ម៉ោង2ថ្ងៃ1 3ខែ run ម្ដងអានេះនាទីទី0ម៉ោង0ថ្ងៃទី29ខែ2នាទីរៀងរាល់15នាទីម្ដងថ្ងៃថ្ងៃសៅរ៍ហើយនិងថ្ងៃអាទិត្យអានេះអឹមនាទីទី0រៀងរាល់5ម៉ោងម្ដងថ្ងៃថ្ងៃច័ន្ទរៀងរាល់3នាទីម្ដងហើយនឹងរៀងរាល់2ម៉ោងម្ដងចាប់ពីម៉ោង8ដល់ម៉ោង18អឺថ្ងៃអង្គារពហុអានេះអឺរៀងរាល់5នាទីម្ដងហើយនឹងរៀងរាល់2នាទីម្ដងចាប់ពីថ្ងៃ1ដល់ថ្ងៃ15ខែ1ខែ6ខែ12អានេះចាប់ពីនាទីទី7រៀងរាល់13នាទីម្ដងចាប់ពីនាទីទី7ដល់ទី59ហើយនឹង2ម៉ោងម្ដងចាប់ពីម៉ោង1ដល់ម៉ោង23ហើយចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រអានេះ7 10នាទីម្ដងហើយនឹង3ម៉ោងម្ដងចាប់ពីម៉ោង5ដល់ម៉ោង22ថ្ងៃអូខែខែ1ខែ5ខែ10ខែថ្ងៃថ្ងៃ1ថ្ងៃ5ថ្ងៃ10ហើយថ្ងៃ15អានេះអឹមនាទីទី0រៀងរាល់4ម៉ោងម្ដងចាប់ពីម៉ោងទី0ដល់ម៉ោង23ហើយនឹងថ្ងៃអាទិត្យអានេះនាទីទី0ម៉ោង1ម៉ោង7ម៉ោង13ម៉ោង9ម៉ោងម៉ោងនាទីទី0ម៉ោង1ម៉ោង7ម៉ោង13ហើយនិងម៉ោង19អានេះរៀងរាល់45នាទីម្ដងអញ្ចឹងអស់ហើយអរគុណ។